មុនពេលចូលព្រះអភិធម្មលោកគ្រូថារៀនប្រសូតឬរៀនអីពីមេរៀនជីវិតខាងក្រៅបន្តិច5នាទី10នាទីមុនពេលយើងចូលអភិធម្មសម្រាប់មេរៀនជីវិតប្រចាំថ្ងៃខ្លះព្រះអភិធម្មនឹងវាជាមេរៀនជីវិតហើយប៉ុន្តែធម៌នឹងវាមានអត្ថជ្រាលជ្រៅដល់អញ្ចឹងចាប់ផ្ដើមចូលអភិធម្មខ្លាចញាតិញោមស្ដាប់ទៅវាមិនងាយយល់អញ្ចឹងទៅរត់ចោលអស់អញ្ចឹងត្រូវរកគោលធម៌ផ្សេងមុនពេលចូលអភិធម្មនឹងបន្តិចសិននឹងទាញអារម្មណ៍ញាតិញោមឲ្យមានអារម្មណ៍ស្រស់ថ្លាក្នុងការចង់រៀនឥឡូវដូចគ្នាថ្ងៃហ្នឹងមុនចូលអភិធម្មមកសួរពាក្យខ្មែរយើងណាដែលដូនតាយើងចងក្រងមកប៉ុន្តែអាត្មាយកមក apply ផ្នែកយើងអ្នករៀនធម៌ដូនតាយើងគាត់អ្នកប្រាជ្ញលោកលើកឡើងអប់រំសម្រាប់ជីវិតមនុស្សទូទៅប៉ុន្តែលោកគ្រូលើកយកមកសម្រាប់ប្រៀបធៀបយើងអ្នកផ្លូវធម៌នេះផងហើយសម្រាប់ជីវិតមនុស្សសាមញ្ញជនទូទៅដែលគាត់មិនបានសិក្សាបដិបត្តិធម៌ផងវាញ៉ាំងប្រយោជន៍ឲ្យកើតទាំងក្នុងលោកនឹងទាំងលោកកតរៈដូចគ្នាយើង apply មកបានដូចគ្នាអ្នកប្រាជ្ញលោកថាចង់ស្រាលឲ្យផ្ទុកចង់សនុកឲ្យលំបាកនឹងហើយចង់ឈប់ឲ្យបន្តចង់ស្រាលឲ្យផ្ទុកចង់សនុកឲ្យប្រឹងចង់ឈប់ឲ្យបន្តចង់ក្រឲ្យអីទៀតអានឹងចាំថ្ងៃក្រោយឥឡូវយកតែ3បានណាចាំថ្ងៃស្អែកខិនស្អែកទៅតទៅទៀតចង់ស្រាលឲ្យផ្ទុកហ្នឹងមានន័យថាម៉េចញោមយើងយកន័យផ្លូវលោកសិនកុំអាលយកមកផ្លូវធម៌ហ្នឹងយកន័យផ្លូវសាមញ្ញជនទូទៅសម្រាប់អប់រំជីវិតយើងចង់ស្រាលឲ្យផ្ទុកផ្ទុកអីផ្ទុកលុយហ្នឹងហើយមកផ្ទុកអីទៀតអត់ខុសទេត្រូវហ្នឹងថាបើចង់ស្រាលកុំឲ្យយើងមានបាបកម្មអីឬក៏អានេះចូលធម៌ទេចុះនិយាយពីជីវិតរស់នៅសិនកុំអាលចូលធម៌បងបើយើងអត់ចង់ឲ្យជួបទុកលំបាកអីចឹងយើងខំប្រឹងប្រែងកាត់ចោលអ្វីដែលយើងខ្ជិលអញ្ចឹងយើងព្យាយាមកាត់ចោលហើយយើងខំប្រឹងវិញណាហ្នឹងអត់ខុសទេត្រូវទាំងអស់មកមានអីទៀតចិត្តទុកដាក់ហ្នឹងត្រូវទាំងអស់អត់ខុសទេហ្នឹងហើយចង់ស្រាលឲ្យផ្ទុកកុំឲ្យវែងឆ្ងាយដូនតាយើងចង់បញ្ជាក់អត្ថន័យខាងក្នុងថាចង់ស្រាលឲ្យផ្ទុកយើងអាចយកអប់រំកូនយើងបានណូតវាទុកថាកូនណាបើកូនឯងចង់ស្រាលឲ្យផ្ទុកគឺកូនឯងព្យាយាមផ្ទុកចំណេះដឹងក្នុងខ្លួនឲ្យច្រើនកាលណាកូនឯងមានចំណេះដឹងច្រើនកូនឯងអត់ធ្វើការសំណងទេអត់លីអត់សែងអត់រែកអត់ពុនទេខ្ញុំមិនឃើញទេមែនន័យថាកាលណាយើងមានចំណេះដឹងខ្ពស់យើងលែងធ្វើការធ្ងន់ចឹងបានគេថាចង់ស្រាលឲ្យផ្ទុកព្យាយាមផ្ទុកចំណេះដឹងឲ្យច្រើនទៅយើងលែងធ្វើការងារធ្ងន់ធ្ងរដែរអង្គុយតែ office សញ្ញេតែមកខ្វោកអីមិនចឹងហ្នឹងហើយចឹងន័យខ្លីឲ្យងាយយល់ថាចង់ស្រាលឲ្យផ្ទុកដូនតាយើងថាចង់ឲ្យមិនធ្វើការងារធ្ងន់លំបាកកាយត្រូវផ្ទុកចំណេះដឹងឲ្យច្រើនកូននឹងលែងធ្វើការងារធ្ងន់លំបាកផ្លូវកាយហើយដល់តនេះញោមចុះឥឡូវយើងបង្វែរមកផ្លូវធម៌យើងវិញអានេះផ្លូវលោកឥឡូវយើង apply មកផ្លូវធម៌ផ្លូវធម៌ផ្នែកយើងអ្នកបដិបត្តិធម៌ចង់ស្រាលឲ្យផ្ទុកពាក្យថាធ្ងន់សម្រាប់យើងគ្រប់គ្នាគឺអីកិលេសខណ្ឌព្រះលោកសំដែងថាណដ្ឋិខន្ធាសមាទុក្ខាណដ្ឋិខន្ធៈសមាភិរៈទុកអ្វីឲ្យស្មើនឹងខណ្ឌអត់មានទេភរៈអ្វីឲ្យរវល់ជាមួយខណ្ឌហ្នឹងក៏មិនមានដែរនិយាយចេះនិយាយខ្មែរហ្មងរវល់អីឲ្យរវល់ជាមួយខណ្ឌក៏មិនមានទុកស្អីក៏ទុកស្មើនឹងខណ្ឌក៏មិនមានដែរហើយទំងន់អ្វីឲ្យធ្ងន់ស្មើនឹងខណ្ឌ5ហ្នឹងក៏អត់មានដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណអា5ហ្នឹងធ្ងន់ណាស់ហើយជាភារៈដែលយើងរវល់រាល់ថ្ងៃមិនដោយសារតែខណ្ឌហ្នឹងមិនចឹងយើងរៀនធម៌យើងដឹងហើយទី1រូបខណ្ឌដោយសារតែរូបហ្នឹងមិនម្នាក់រវល់អត់បានដេកផងហ្នឹងអ្នកខ្លះធ្វើការ3ចបអីវិញហើយបងមិនរវល់ដើម្បីតែរូបមិនចឹងនិយាយតែរូបមួយមិនទាន់ដល់វេទនាសញ្ញាអីទៀតទេនិយាយតែរូបមួយយើងរវល់ឃើញទេចឹងភារៈដែលយើងរវល់គ្មានពេលសម្រាកគ្រប់បែបយ៉ាងទាំងអស់គឺដោយសារតែខណ្ឌអ្វីគ្រប់យ៉ាងគឺដើម្បីតែខណ្ឌ5ហ្នឹងទាំងអស់ចំណងដែលចងចិត្តយើងមិនឲ្យមកវត្តកើតចំណងចងចិត្តយើងមិនឲ្យលះសេចក្តីអាក្រក់ទៅធ្វើកុសលធម៌កើតចំណងចងចិត្តយើងឲ្យដឹងថាអានឹងវាខុសហើយប៉ុន្តែនៅតែកឹបកេងប្រវាញ់ភ្នែកអញ្ជិញនៅតែធ្វើរឿងខុសនឹងដើម្បីអីដើម្បីតែខណ្ឌទាំងអស់ទោះបីតែដឹងថាអានឹងវាខុសហើយដូចអ្នកលក់ដូររកស៊ីណាផ្សារលក់ត្រីលក់សាច់អីមួយថ្ងៃគ្រាន់តែកឹបកេងប្រវាញ់ភ្នែកអញ្ជិញគេលើសមួយទឹកមួយខាំពីរខាំនឹងមិនតិចទេអាបាបនឹងបបោកចូលគ្នារាប់សិបឆ្នាំទៅណាហ្នឹងហើយចឹងដឹងថាអានឹងវាខុសហើយប៉ិននៅតែធ្វើទៀតឃើញទេគឺដោយសារតែខណ្ឌទាំងអស់ចឹងខណ្ឌនឹងវាធ្ងន់ទេញោមធ្ងន់ទេ ធ្ងន់ណាស់នាំយើងទៅនរកក៏ដោយសារតែអាខណ្ឌនឹងដែរនាំយើងទៅកន្លែងកំណើតមិនល្អក៏ដោយសារតែខណ្ឌនឹងដែរហើយចុះបើចង់ឲ្យវាស្រាលត្រូវធ្វើម៉េចនឹងត្រូវលះកិលេសត្រូវផ្ទុកនៅការបដិបត្តិគឺញ៉ាំងចិត្តយើងឲ្យស្ងប់ទៅនៅក្នុងអង្គឈានដែលយើងកំពុងរៀបចំរៀនឥឡូវនេះតិចទៀតយើងយល់ចង់ឲ្យស្រាលតតែយើងហាត់ចិត្តយើងឲ្យអស់កិលេសហើយបើវាមិនតាន់អស់កិលេសទេយើងជាបឋិជនត្រូវញ៉ាំងចិត្តយើងឲ្យស្ងប់មួយគណៈមួយគណៈដូចយើងកំពុងតែបំរុងរៀនគឺញ៉ាំងចិត្តយើងឲ្យស្ងប់ទៅនៅក្នុងអង្គឈានព្រោះអង្គឈានហ្នឹងមិនមែនសម្រាប់ព្រះអរហន្តតែមួយមុខទេយើងគ្រប់គ្នាទាំងញោមទាំងអាត្មាហ្នឹងដោយលោកគ្រូបញ្ជាក់ខាងយើងរៀនពីខាងដើមអំពីរូបាវចរៈកុសលចិត្ត5ហ្នឹងយើងរៀនខាងដើមមកថាឈានទាំង5ហ្នឹងទាំងបឋមឈានទុតិយឈានតតិយឈានចតុត្តឈានបញ្ចមឈានទាំងបឋមទាំងទុតិយតតិយចតុដ្ឋៈនិងបញ្ចៈហ្នឹងទាំង5នឹងឯងគឺសម្រេចបានគ្រប់គ្នាទាំងអស់ញោមក៏អាចអាត្មាក៏អាចអ្នកណាក៏អាចដែរឲ្យតែព្យាយាមចម្រើនចិត្តឲ្យស្ងប់លះទៅនៅនិវរណៈធម៌5ហើយបើអត់វាយដាក់กระดาษហ្នឹងសួរទៀតស្អីគេនិវរណៈធម៌5នៅក្នុងហ្នឹងស្រាប់ឲ្យតែលះអា5ហ្នឹងចោលអស់ផ្លូវចិត្តយើងអស់អា5ហ្នឹងគឺយើងនឹងសម្រេចអង្គឈានហ្នឹងតាមលំដាប់ឲ្យតែស្ងប់អា5ហ្នឹងឲ្យតែលះអា5ហ្នឹងបានលះបានពេលណាស្ងប់ពេលណាអង្គឈានកើតឡើងពេលនោះចាំអញ្ចឹងអាឈានហ្នឹងវាកើតលុះត្រាតែរងាប់អានិវរណៈធម៌5ហ្នឹងឲ្យស្ងប់បងហើយបើនៅនិវរណៈធម៌5ហ្នឹងនៅក្នុងចិត្តទេអង្គឈានហ្នឹងវាអត់តកើតទេអញ្ចឹងអ្នកណាក៏អាចកើតដែរអង្គឈានហ្នឹងយើងក៏អាចកើតគេក៏អាចកើតអ្នកកាន់ពុទ្ធសាសនាក៏អាចកើតអ្នកមិនកាន់ពុទ្ធសាសនាក៏អាចកើតគេមិនបាច់កាន់ពុទ្ធសាសនាទេឲ្យតែគេរងាប់ផ្លូវចិត្តគេលះអានិវរណៈធម៌5ហ្នឹងគឺគេសម្រេចឈានបានដូចគ្នាដាប់តនេះញោមដាប់តនេះសរុបមកវិញអត់តន់ចូលមេរៀនទេសរុបមកវិញថាចង់ស្រាលឲ្យផ្ទុកព្យាយាមផ្ទុកកុសលធម៌ឲ្យច្រើនលះអកុសលធម៌ឲ្យច្រើនព្យាយាមទូមានចិត្តហាត់ពុតលុតដំចិត្តបដិបត្តិចិត្តនៅក្នុងអង្គឈានឲ្យស្ងប់ឲ្យបានច្រើនអានឹងគឺចិត្តយើងកាន់តែស្រាលខណ្ឌក៏វារសាយទៅការជាប់ចម្ពាក់ផ្លូវចិត្តក៏លែងសូវមានដែរឃើញវាស្រាលទេញោមស្រាលផ្លូវចិត្តទេកាលណាចិត្តនិយាយឲ្យងាយស្ដាប់តែមួយម៉ាត់ចិត្តដកការជាប់ចម្ពាក់ឲ្យច្រើនគឺចិត្តវាមិនខ្មិចហើយវាស្រាលវាលែងសូវធ្ងន់បងអញ្ចឹងយើងអ្នកបដិបត្តិធម៌ព្យាយាមលះចិត្តយើងកុំឲ្យជាប់ចម្ពាក់ឲ្យច្រើនតិចទៅហ្នឹងហើយទាវកុំឲ្យជាប់មួយទុំច្រើនតិចទៅទុំកុំឲ្យជាប់មួយទាវច្រើនតិចទៅមិនអញ្ចឹងហ្នឹងហើយអាហ្នឹងយើងដឹងថាចិត្តយើងដឹងថាស្រាលហ្នឹងហើយណាចិត្តស្រាលលែងសូវធ្ងន់ហើយទាំងអស់គ្នាមិនអញ្ចឹងណាញោមណាអញ្ចឹងចង់ស្រាលឲ្យផ្ទុកសម្រាប់យើងអ្នកផ្លូវធម៌មានន័យថាលះកិលេសលះការប្រកាន់លះឧបាទាននឹងឯងលះអត្តាការប្រកាន់ចំពោះតួខ្លួនគឺខណ្ឌទាំងឡាយ5សរុបចេះហ្មងការជាប់ឧបាទានជាមួយខណ្ឌ5ការលះកិលេសគ្រប់យ៉ាងនៅក្នុងសន្តានចិត្តរបស់យើងបានកាន់តែច្រើននោះផ្លូវចិត្តរបស់យើងកាន់តែស្រាលបើចង់ស្រាលផ្ទុកផ្លែកអ្នកផ្លូវធម៌បើពេលផ្លូវលោកបានដល់ការផ្ទុកចំណេះដឹងកាលណាយើងមានចំណេះដឹងច្រើនទូមានប្រាប់កូនបើកូនឯងអត់ចង់ធ្វើការធ្ងន់ពេញមួយជីវិតតើតែយើងព្យាយាមផ្ទុកចំណេះដឹងឲ្យច្រើនចុះចង់ឈប់ឲ្យបន្តហើយយើងស្ដាប់មួយផ្លេតដូចឈួតមិនហើយបើទៅមុខរហូតឯងទៅថាឈប់អាម៉េចចង់ឈប់បាននាំវាទៅមុខទៀតអញ្ចឹងដូនតាយើងបើយើងពាក្យរបស់គាត់មួយម៉ាត់យើងស្ដាប់មួយផ្លែតទៅយើងថាវាអាម៉េចចេះចង់ស្រាលឲ្យទុកចង់ឈប់ឲ្យបន្តយកតែ3ម៉ាត់នឹងសិនណាមិញអាទី1អីគេមិញអាទី1ហ្នឹងនិយាយមិញតែនិយាយអាទី1ចង់ស្រាលឲ្យផ្ទុកហ្នឹងអាទី1អាទី2ចង់សនុកឲ្យប្រឹងហ្នឹងហើយចង់សនុកឲ្យប្រឹងចង់សនុកឲ្យប្រឹងក្នុងន័យទូទៅន័យសម្រាប់យើងអប់រំមនុស្សទូទៅអ្នកដែលគាត់មិនបានបដិបត្តិធម៌យើងនិយាយសម្រាប់មនុស្សលោកទូទៅណាចង់សនុកឲ្យប្រឹងហ្នឹងដូនតាយើងចង់បញ្ជាក់ថាបើកូនឯងចង់សនុកចាស់ទៅកូនឯងចង់ដេកស្រួលកូនឯងចង់ឈប់ខ្វល់ខ្វាយច្រើនកូនឯងចង់ឈប់គិតឈឺក្បាលអីច្រើនតល់តែកូនឯងប្រឹងពីក្មេងកុំខ្ជិលពីក្មេងដូនតាយើងក៏ចង់បញ្ជាក់ថាអញ្ចឹងណាអាចអប់រំកូនយើងថាបើកូនឯងចង់សនុកវាតល់កូនឯងប្រឹងពីក្មេងឲ្យហើយអាហ្នឹងវ័យចាស់បន្តិចទៅលែងប្រឹងគឺសនុកដេកស្រួលតែបើសិនជាយើងចង់សនុកពីក្មេងអាហ្នឹងចាស់ទៅដឹងថាពិបាកហើយបងហ្នឹងហើយអំវេអំវាមហើយណាញោមធ្លាប់ឃើញមនុស្សខ្លះរមួយថ្ងៃអាហ្នឹងអត់ស្រួលទេណា អាហ្នឹងរស់មួយថ្ងៃរមួយថ្ងៃររហូតពេញមួយជីវិតតែបើយើងរឲ្យសល់ពីក្មេងប្រឹងពីក្មេងដល់ចាស់ទៅគឺយើងឈប់លំបាកទៀតហើយយល់ទេញោមយល់ទេហ្នឹងហើយអាហ្នឹងនៃទូទៅសម្រាប់ជីវិតយើងចុះឥឡូវ apply មកសម្រាប់យើងគ្រប់គ្នាអ្នករៀនធម៌ណាអឺសេអតនណាចង់ទី2មិញថាចង់សនុកឲ្យប្រឹងហ្នឹងគឺយើងប្រឹងរពីក្មេងចាស់ទៅវាឈប់ពិបាកទៀតហើយឈប់គិតច្រើនឈប់ខ្វល់ច្រើនឲ្យតែប្រឹងពីក្មេងអាសាពីក្មេងចាស់ទៅគឺសនុកញោមចំណាំមើលមនុស្សណាដែលគេខំប្រឹងអោហាតពីក្មេងមករកស៊ីលីសែងរែកពុនខំប្រឹងរៀនខំប្រឹងធ្វើការគ្រប់បែបយ៉ាងទាំងអស់ចឹងមនុស្សនឹងចាស់ទៅគេឈប់សូវខ្វល់គេដើរពីអ្នកប្តីពុនគេដឹកដៃគ្នាដើរលេងគ្រប់ទៅប្រទេសហ្នឹងគេលែងសូវខ្វល់អីទាំងអស់ឃើញទេចង់សនុកឲ្យប្រឹងគឺប្រឹងពីក្មេងចាស់ទៅលែងសូវលំបាកឥឡូវ apply មកពីយើងអ្នកបដិបត្តិធម៌វិញមនុស្សយើងវាមិនសូវសនុកដោយសារអីអាផ្លូវចិត្តនឹងមិនសូវសនុកវាដោយសារអីវាចេះតែកើតអីកើតអកុសលចិត្តបើគេនិយាយចឹងយើងអ្នករៀនធម៌យើងនិយាយថាមកពីចិត្តនឹងវាសម្បូរដោយអកុសលចិត្តហើយអកុសលចិត្តមានអីខ្លះលោភៈចិត្តទោសៈចិត្តមោហៈចិត្តអា3ហ្នឹងគេហៅថាអកុសលមូលជាឫសគល់ដែលអកុសលធម៌គ្រប់យ៉ាងវាកើតមកពីអាមេ3ហ្នឹងអញ្ចឹងបើចិត្តយើងគ្រប់គ្នាមានអាមេ3ហ្នឹងក្នុងចិត្តទៅធ្វើមិនបានសុខធ្វើមិនសនុកអាចិត្តហ្នឹងវាសនុកមិនកើតបើបើកភ្នែកមកចានអស់មួយរាវបើកភ្នែកមកឃើញតែចង់បានរបស់នេះចង់បានរបស់នោះវាអត់គ្រប់អត់ឆ្អែតអត់ឆ្អន់បើកភ្នែកមកមិនវែងអត់ស្គាល់ម៉ែស្គាល់ឪស្គាល់បងស្គាល់ប្អូនអញ្ចឹងបើចិត្តនឹងវាមានអា3ហ្នឹងសនុកកើតទេញោមសនុកកើតទេអត់ទេចឹងយើងអ្នកបដិបត្តិធម៌ចង់សនុកតព្យាយាមលះអា3ហ្នឹងហើយលះមិនឥឡូវបើឡៃនិយាយធម៌លះហ្នឹងទៀតសង្ស័យចប់ហ្មងហ្នឹងធម៌លះខ្លីៗចុះមិនបាច់កត់ទេគ្រាន់តែស្ដាប់ហើយចាំស្ដាប់ខ្សែអាត់វិញធម៌លះទី1ចង់លះលោភៈចិត្តញោមត្រូវចាំថាទោសៈចិត្តមុនគេចុះចង់លះទោសៈចិត្តគឺត្រូវលេបថ្នាំ2គ្រាប់ហើយផឹកទឹក3កែវធម្មតាយើងលេបថ្នាំតផឹកទឹកបើលេបតែថ្នាំទៅទេអត់ដាក់ទឹកវាអួលនឹងវាស្ទះចឹងដូចគ្នានឹងធរដល់ឲ្យងាយយល់ថាលេបថ្នាំ2គ្រាប់គឺគ្រាប់ទី1គេឲ្យឈ្មោះថ្នាំហ្នឹងថាឲ្យស្គាល់ឈ្មោះថ្នាំតែលេបអត់ស្គាល់ឈ្មោះថ្នាំអាហ្នឹងប្រតិកម្មចឹងលេបឲ្យត្រូវថ្នាំដើម្បីលះទោសៈទី1ថ្នាំគ្រាប់ទី1គេឲ្យឈ្មោះហៅថាខន្តីគ្រាប់ទី2គេឲ្យឈ្មោះហៅថាសោរញ្ចៈលេបថ្នាំ2គ្រាប់ហ្នឹងហើយដាក់ទឹក3កែវចូលភ្លាមសង្កត់ថ្នាំនឹងកុំឲ្យវាលាប់កុំឲ្យវាស្ទះកុំឲ្យវាខកទឹកមេត្តាមួយទឹកករណាមួយទឹកសន្តោសៈមួយយកអាទឹក3នឹងលេបទៅជាមួយថ្នាំ2គ្រាប់មិញនេះគឺអាទោសៈហ្នឹងគឺស្ងប់ឈឹងមកហ្នឹងហើយពេលរបៀបលេបពីរបៀបផឹកទឹកហ្នឹងយ៉ាងម៉េចយ៉ាងម៉េចបើអធិប្បាយទៀតវាវែងគ្រាន់តែដឹងឈ្មោះថ្នាំមួយឈ្មោះទឹកតែប៉ុណ្្នឹងបានបាទចឹងចង់ឲ្យទោសៈនឹងវាស្ងប់លេបថ្នាំ2គ្រាប់គឺខន្តីសោរញ្ចៈពាក្យថាខន្តីមានន័យថាអត់ធន់ផ្លូវចិត្តនឹងឲ្យវាធ្ងន់ដូចគ្រូតែងនិយាយថាយើងអ្នករៀនធម៌ជួបប្រសពរឿងអីក៏ដោយតាមផ្លូវភ្នែកតិចមណ្ដាតកាយចិត្តនឹងធ្វើចិត្តនឹងឲ្យវាធ្ងន់បន្តិចរឿងត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយកុំឲ្យតបទៅភ្លាមភ្លាមហ្នឹងហើយក៏កុំឲ្យវាចេះតែគុំទុកនៅក្នុងចិត្តហ្នឹងដែរលឺហើយហើយទៅហ្នឹងហើយសំលេងវាក៏សំលេងអាព្រោះវាក៏ព្រោះអាមិនព្រោះវាគ្រាន់មិនព្រោះវាគ្រាន់តែសំលេងតែមានអញមានយើងមានគេណាមែនតែនោះគេមានជេរអញណាគេជេរធាត4ហ្នឹងមិនចឹងបាទហ្នឹងដល់ពេលគិតចឹងហើយចប់សុកអីញោមសុកអីសុកឃើញទេចឹងខន្តីក្របទី2សោរញ្ចៈមានន័យថាស្ងប់កាយស្ងប់ចិត្តឲ្យកាយហ្នឹងវាស្ងប់កុំឲ្យខឹងភ្លាមលើកដៃទៅធាក់ប្រពន្ធទៅវាយប្រពន្ធភ្លាមហើយយើងជាប្រពន្ធនេះគ្រាន់តែខឹងផ្លែតមាត់បចោប្តីភ្លាមចឹងធ្វើម៉េចឲ្យមាត់កាយវាចាចិត្តហ្នឹងវាស្ងប់រងាប់ទូមានកាយវាចាហ្នឹងឲ្យវាស្ងប់ដោយការអត់ធន់ហើយអត់ធន់ទៅបានបើអត់មានទឹក3នេះទេអត់ធន់មិនកើតទេអត់មានអាទឹកមេត្តាគឺសេចក្តីតូតុនស្រឡាញ់គឺសេចក្តីរាប់អានករណាសេចក្តីអាណិតសន្តោសមុទិតាគឺតូតុនស្រឡាញ់ចិត្តនឹងវាតុនទៅជាមួយអ្នកនឹងទេគឺអត់អាចអត់ធន់កើតទេបើតមានអាហ្នឹងទៀតដែលបានចិត្តនឹងវាអត់ធន់កើតឃើញទេហើយដេចគុណអង្គខ្លះលោកទេសនាចិត្តថាខន្តីញោមខន្តីញោមខន្តីបើគ្រាន់តែថាមាត់ខន្តីចឹងពីងនៅរបែកវាអត់ដឹងធ្វើអីឲ្យវាកើតអាខន្តីហ្នឹងលោកគ្រូនិយាយវិញថាតតែមានទឹក3កែវនឹងទៅក្របវាបានអាខន្តីនឹងវាកើតឡើងកើតហើយបើគ្រាន់តែទិញតែខន្តីខ្ញុំឯងទិញហ្នឹងដឹងតែពីងនៅរបែកអត់ដែរអញ្ចឹងសរុបខ្លីប៉ុណ្ណឹង ថាបើសិនចង់សម្លាប់ទោសៈតលេលេបថ្នាំពីរគ្រាប់ហ្នឹងហើយនឹងទឹក3កែវហ្នឹងបានវិជាទោសៈហ្នឹងកើតដល់តើណាញោមហោដល់មោហៈដើម្បីសម្លាប់មោហៈលេបថ្នាំតែមួយគ្រាប់ដើម្បីសម្លាប់សេចក្តីវង្វេងល្ងិតល្ងងខ្លៅហ្នឹងគឺថ្នាំគ្រាប់ហ្នឹងគេឲ្យឈ្មោះតែមួយគ្រាប់គេឲ្យឈ្មោះហៅថាបញ្ញាហ្នឹងហើយប៉ុន្តែទឹករបស់វាដើម្បីឲ្យកើតបញ្ញានឹងទៅបានត្រូវធ្វើម៉េចទៀតវាមិនមែនគ្រាន់តែទិញតែបញ្ញាបញ្ញាវាកើតណាវាត្រូវមានសមាសង្កបៈមានការត្រេះរេះហើយមានសតៈមានការព្យាយាមស្ដាប់មានវិរិយៈព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការគិតព្យាយាមក្នុងការសរសេរព្យាយាមក្នុងការទន្ទិញព្យាយាមក្នុងការស្វាត់ជាព្យាយាមក្នុងការរៀនដូចយើងពងរៀនទៅព្យាយាមគ្រប់យ៉ាងទាំងអស់មកបញ្ញានៅវាកើតវាមិនមែនចេះសុកសុកទន្ទិញបញ្ញាបញ្ញាបញ្ញាវាមកណាមិនយ៉ាងហ្នឹងអញ្ចឹងកុំវែងអញ្ចឹងលេបសម្រាប់មោហៈលេបថ្នាំមួយគ្រាប់គេឲ្យឈ្មោះហៅថាបញ្ញាហើយមានទឹកប្រកបដោយច្រើនតាំងពីសត្តាមយៈបញ្ញាភាវនាមយៈបញ្ញាចិន្តាមយៈបញ្ញាបញ្ញាកើតពីការស្ដាប់បញ្ញាកើតពីការចម្រើនបញ្ញាកើតពីការត្រេះរិះពិចារណាជាដើមលក្ខនឹងលក្ខហោចុះសម្រាប់លោភមូលចិត្តដើម្បីសម្រាប់លោភមូលចិត្តបានអត់ពិបាកទេយកថ្នាំពីរគ្រាប់គេហៅថាសមាអាជីវោនិងសមាកម្មន្តោព្រះសម្ដែងច្បាស់គឺមានការងារត្រឹមត្រូវការចិញ្ចឹមជីវិតត្រូវហើយដើម្បីឲ្យវាចិញ្ចឹមជីវិតត្រូវទៅបានត្រូវមានអីទឹករបស់ថ្នាំពីរគ្រាប់គឺសមាអាជីវោហើយនិងសមាកម្មន្តោជាថ្នាំដល់តែណដ្ឋិអត្តសមាំងពេម៉ាំងខ្លួនឯងជាឧបមាបីដូចជាទឹកដៃកាន់រងចង់បានរបស់គេរងរៀបបេះឡងគេយកខ្លួនឯងជាឧបមាទៅម្ចាស់ឡងភ្លាមហេចុះបើអញជាម្ចាស់លហុងហើយគេមកយកបើអញទៅនេះអញក្តៅកាហាយណាស់អ្នកយកប៉ុណ្ណាដកដៃចេញវិញភ្លាមចុះឥឡូវអញរងបេះរបស់គេដែរបើម្ចាស់គេដឹងមិនគេខឹងអញប៉ុណ្ណាទៅមានខ្លួនឯងជាឧបមាជានិច្ចគ្រប់ខណៈចិត្តហើយមានសតិរលឹកដឹងហើយបើឲ្យងាយស្ដាប់ទៅទៀតថាទឹកហ្នឹងគឺរាប់ចាប់តាំងពីមានខ្លួនឯងជាឧបមាផងមានសតិផងមានហិរិផងមានអោតបៈផងអានឹងបើថាចង់ឲ្យវាច្បាស់ហ្មងលំអិតឲ្យច្រើនបើមនុស្សនឹងខ្មាស់បាបបើមនុស្សនឹងចេះក្រែងខ្លាចបាបមនុស្សនឹងមានខ្លួនឯងជាឧបមាមនុស្សនឹងមានសតិចងចិត្តនឹងគ្រប់ខណៈចិត្តមនុស្សដែលមានលក្ខណៈទាំងអស់ហ្នឹងទៅយកអីរបស់គេកើតទេញោមធ្វើស្អីក៏អត់កើតដែររឿងអកុសលញោមចំណាំថាមនុស្សយើងឲ្យតែមានសតិតាមជាប់ក្នុងខ្លួនហើយមានហិរិមានអោតបៈគឺខ្មាស់បាបខ្ពើមបាបហ្នឹងហើយនឹងមានអាខ្លួនឯងជាឧបមាហ្នឹងគឺមានអាអស់ហ្នឹងណាគឺមនុស្សអត់អាចធ្វើបាបកើតទេធ្វើអកុសលកើតគឺធ្វើមិនកើតមកឲ្យតែហាមាត់ហ្មងនិយាយដើមគេនឹកឃើញចុះបើគេនិយាយដើមអញមិនទៅណាអញក្តៅក្រហាយនឹងអាអ្នកនិយាយប៉ុណ្ណាហ្មងនឹងធ្វើអីមួយអាក្រក់ដាក់គេគឺយកខ្លួនយើងជាឧបមាទៅអ្នកដឹងមកហើយមានសតិរលឹកដឹងខ្មាស់បាបខ្ពើមបាបអើយទៅអញនិយាយគេមិនដឹងក៏អញខ្មាស់ខ្ពើមខ្លួនឯងអញសិល8អញសិល10អញឆ្លៀកពាក់សអញទៅរៀនអភិធម្មមួយឆ្នាំហើយមិនអញ្ចឹងណាញោមណាអឺខ្មាស់ខ្លួនឯងហ្មងខ្ពើមខ្លួនឯងគឺខ្ពើមនឹងសេចក្តីអាក្រក់អញ្ចឹងយើងអត់អាចទៅប្រព្រឹត្តអីកើតទាំងអស់ដាប់តើណាញោមចឹងចប់ប៉ុណ្ណឹងកាលណាចង់ឲ្យចិត្តនឹងវាសនុកវាតឲ្យចិត្តនឹងវាអស់អាមេអកុសលទាំង3ហ្នឹងដាប់តនេះញោមហើយដើម្បីឲ្យអស់អាមេអកុសលហ្នឹងដូចលោកគ្រូបានបញ្ជាក់អាទី1ទៅលេបអីអាលេបមួយអីមួយអីមិនមិញណាចាំយើងស្ដាប់ឡើងវិញហើយយើងស្រាវជ្រាវទៅកុំឲ្យវែងដើម្បីចូលមេរៀនទី2មិញដល់ទី2ចង់សនុកឲ្យប្រឹងមានន័យថាយើងប្រឹងពីក្មេងចាស់ទៅយើងលែងលំបាកហើយអាហ្នឹងសម្រាប់មនុស្សទូទៅដល់ពេលយើងអ្នករៀនធម៌ចង់សនុកគឺយើងលះអកុសលលចិត្តទាំង3ហ្នឹងហើយដើម្បីលះគឺយើងត្រូវធ្វើដូចអាត្មាបានបញ្ជាក់អំបញ្ញមិញចប់ខ្លីប៉ុណ្ណឹងចុះដល់ទី3ចង់ឈប់ឲ្យបន្តបើហីមិនចេះហើយបន្តទៅដែរមិនបើវាឈប់ចឹងចង់ឈប់ឲ្យបន្តនៃទូទៅសម្រាប់មនុស្សយើងគ្រប់គ្នាអត់តន់ចូលផ្លូវថទេនៃទូទៅសម្រាប់មនុស្សយើងគ្រប់គ្នាចង់ឈប់ឲ្យបន្តមានន័យថាយើងបន្តការងារដែលយើងត្រូវធ្វើឲ្យបានជាប់ជានិច្ចរហូតដល់លុយនឹងវាមានសកម្មភាពមានន័យថាយើងឈប់ធ្វើការហើយក៏លុយនឹងវាធ្វើការឲ្យយើងដែរទីហោអញ្ចឹងសម្រាប់ជីវិតទូទៅញោមធ្លាប់ឃើញតកែក្រុមហ៊ុនមួយគេលែងឈើការអីទាំងអស់ហើយគេបកគលឲ្យតែបុគ្គលិកឲ្យតែប្រធានផ្នែកគេមួយគេទៅសេកម្រងមានហើយគេធ្វើអីឲ្យអស់ហើយមានន័យថាការងារនឹងគេរៀបឲ្យអស់ហើយជាសេណារីយ៉ូឲ្យអស់ហើយក្រុមហ៊ុនមួយនឹងគេរៀបឲ្យអស់គេកាន់រាប់ឆ្នាំមកគេលែងទៅខ្វល់ជាមួយការងារនឹងទៀតគេប្រឡែងចោលហើយក៏លុយនៅទៅហូរចូលមករាល់ពេលដែរញោមឃើញទេមានន័យថាបើចង់ឈប់តើធ្វើម៉េចឲ្យលុយនឹងវាបន្តយើងឈប់ធ្វើការហើយក៏លុយនឹងវាហូរមកឲ្យយើងចាយរហូតដែរដាប់តន់មកនិយាយទេ ឬក៏កុំឲ្យឈឺក្បាលមានលុយច្រើនយកទៅដាក់នៅធនាគារយកតការមួយខែចាយ10000ដុល្លារឬ20000ដុល្លារអាការលុយយើងដាក់5 10លានហ្នឹងគឺមួយខែបាន20000ដុល្លារហ្នឹងយើងអត់ធ្វើការអីទាំងអស់ឈប់ហើយការងារប៉ុន្តែលុយហ្នឹងវាធ្វើការឲ្យយើងខ្លួនវាតែម្ដងដាប់ដាប់តន់មកនិយាយញោមអឺអញ្ចឹងចង់ឈប់ឲ្យបន្តឲ្យលុយហ្នឹងវាបន្តសកម្មភាពឲ្យយើងនៅពេលដែលយើងឈប់ធ្វើការចាំយើងឈប់ហើយបើអត់ទាន់មានលុយបន្តផងហ្នឹងហ្នឹងហើយអត់មានអីផងឲ្យឈប់ធ្វើការប្រឹងពឹងពឹងប្រាក់អាថេត1500ទៅមិនរួចចូលចងដៃខួបកំណើតគេតែ3ចងដៃនេះហ្មងបាទនឹងអស់បាត់នៅឡៃផ្ទះនៅឡៃទឹកនៅឡៃភ្លើងហ្នឹងហើយនៅគ្រប់បែបយ៉ាងទាំងអស់ហ្នឹងវាអត់គ្រប់វានៅគិតវានៅលំបាកអញ្ចឹងចង់ឈប់ឲ្យបន្តធ្វើម៉េចឲ្យប្រាក់ហ្នឹងវាមានលក្ខណៈបន្តជាចរន្តឲ្យលុយនោះវាមានសកម្មភាពខ្លួនវានៃទូទៅសម្រាប់ជីវិតយើងចុះដល់យើងអ្នកផ្លូវធម៌វិញពាក្យតែចង់ឈប់ឲ្យបន្តមានន័យថាបន្តព្យាយាមប្រព្រឹត្តកុសលធម៌គ្រប់ជាតិនៅតែបន្តជាតិនឹងបន្តសន្សំកុសលជាតិក្រោយក៏ប្រឹងសន្សំបន្តកុសលថ្ងៃនេះក៏ព្យាយាមបន្តកុសលថ្ងៃស្អែកក៏ព្យាយាមបន្តកុសលថ្ងៃនេះខំប្រឹងរៀនធម៌ថ្ងៃស្អែកក៏នៅតែរៀនធម៌ខានស្អែកក៏នៅតែរៀនខែក្រោយក៏នៅតែរៀនឆ្នាំក្រោយក៏នៅតែរៀនរៀនរហូតព្យាយាមរៀនរហូតបើចង់ឲ្យវាអស់ល្ងងព្យាយាមសន្សំកុសលធម៌រហូតបើចង់ឲ្យវាអស់ជាតិលែងបន្តជាតិពាក្យថាបន្តក្នុងទីនេះយើងគ្រប់គ្នាអ្នកបដិបត្តិធម៌មានន័យថាយើងនឿយណាយចំពោះជាតិកំណើតយើងចឹងបើយើងចង់ឲ្យឈប់មានជាតិកំណើតតបន្តសន្សំកុសលធម៌ឲ្យសម្រេចគុណធម៌ជាន់ខ្ពស់បន្តទៅទៀតបើយើងវាមិនតាន់អស់ជាតិត្រូវបន្តទៅទៀតដាប់តាន់ទេញោមត្រូវបន្តសន្សំកុសលធម៌ទៅទៀតឲ្យច្រើនជាតិឡើងដើម្បីសម្រេចគុណធម៌ជាន់ខ្ពស់ឲ្យវាអស់ជាតិលែងបន្តទៅមុខទៀតអញ្ចឹងពាក្យថាចង់ឈប់ឲ្យបន្តមានន័យថាចង់ឈប់ការកើតតលតែបន្តសន្សំកុសលធម៌ឲ្យគ្រប់ចំនួនដើម្បីឲ្យអស់ទៅនៅជាតិសម្រាប់លោកតរធម៌ពេលណាជាតិអស់ពេលហ្នឹងបងដាប់តណាអញ្ចឹងបានមេរៀនជីវិតធម្មតាទូទៅក្នុងជីវិតប៉ុណ្ណឹងចូលអភិធម្មម្ដង។